តារាចម្រៀងឈុនសវណ្ណរាជដែលចិត្តបង្ហាញមុខគូស្នេហ៍ស្រាប់តែ fan សួរថាដាក់អន្តិមមិនទេតារាចម្រៀងច័ន្ទ kosakata របស់ផលិតកម្មរះស្មីហងមាសឈុនសវណ្ណរាជនៅក្នុងឆ្នាំនេះមានវ័យប្រមាណ37ឆ្នាំហើយប៉ុន្តែរឿងរ៉ាវស្នេហានៅតែជាអាចកំបាំងសម្រាប់ fan អ្នកគ្រប់ត្រណឡើយបើទោះបីជាសពថ្ងៃនេះគេមើលឃើញថាលោកអាចរក្សាអាជីពការងារបានយ៉ាងល្អថែមទាំងពង្រីកចំនួនធំធំរបស់លោកជារឿយៗទៀតផង យ៉ាងណាមិញនៅថ្ងៃម្សិលមិញនេះមហាជនអ្នកអコント ्रोल បានឃើញរូបភាពពីสนិទ្ធដែលតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមានរូបនេះបង្ហោះឡើងនៅលើ Facebook របស់ខ្លួនដែលពិតជាធ្វើឲ្យแฟนแฟนជាពិសេសនារីៗកៀងចិត្តមិនស្ទើរនោះទេ ទាំងពីរសំឡេងនោះស្ដែងឲ្យឃើញថាលោកឆនសវណ្ណរាជពិតជាគៀកកោយគៀកកិតយ៉ាងផ្អែមល្ហែមជាមួយនារីមេម៉ាដែលមានប្របកភ្នែកស្ដាងស្ដាងភ្នែកលឹបលឹបមើលទៅដូចជាកូនកាត់ចិនដោយ like fan បានខមមិនថាទីបំផុតលោកឆនសវណ្ណរាជដាច់ចិត្តបង្ហាញមុខគូស្នេហ៍ហើយលោកឆនសវណ្ណរាជបានបង្ហាញអត្តសញ្ញាណគូស្នេហ៍ដែលមាន Facebook ឈ្មោះថាសៀងសងនិងបានសរសេរ Caption មួយ clear ថាឆ្លាតមេម៉ាម្នាក់រវល់រឿងខ្លួនមិនបាច់ប្រាប់គេសៀងសង បន្ទូបីជាទៅបង្រៀនរូបភាពស្និស្សស្នាលបែបនេះឲ្យហ្វេនឃើញក្តីក៏ប៉ុន្តែគេចាប់អារម្មណ៍ឃើញថានារីម្នាក់ដែលឆនស្វណ្ណរាជជាស្មាយ៉ាងស្អិតនេះគឺជានារីម្នាក់ដែលលោកធ្លាប់បង្រៀនមុខកាលពីថ្ងៃខួបគំណើតម្ដងរួចហើយព្រមទាំងប្រឡោយពីថាអូនៗពេញពេញមាត់ថែមទៀតផងកราวពីបង្ហោះនៅលើ Facebook ហើយនៅលើ IG របស់លោកឆនស្វណ្ណរាជវិញក៏មិនធម្មតាដែរពោលគឺបង្រៀនរូបភាពថតផ្ពាល់គ្នាសម្ញាញឲ្យហ្វេនឃើញថែមទៀតផង ជាមួយគ្នានោះដែរแฟนអ្នកគមត្ររបស់លោកឈុនស萬រាជបានលើកឡើងថាពួកគេរងចាំថ្ងៃនេះយូរណាស់មកហើយคณะតារាចម្រៀងចំនួនសកលគ្នាក្នុងលោកអ្នកខ្លះរៀបការហើយនិងអ្នកខ្លះទៀតមានកូនប្រឡាយលេងបាត់ទៅហើយแฟนអ្នកគមត្រតារាប្រុសរូបនេះបានជូនពរលោកឲ្យកាន់តែមានសុភមង្គលនិងទន្ទឹងចាំមើលថ្ងៃដែលលោកចូលរោងជ័យឋានទៀតផងសូមអរគុណចំពោះការគមត្រ Trojan Big New